បងបាទបាទខេស្ទិនត្រៃនេះគឺរឿងមានអ្នកបំពានរំលោភឈូសឆាយយកដីព្រៃរបស់រដ្ឋបាទហើយរីឯអាជ្ញាធរពាក់ព័ន្ធនៅតំបន់នោះហាក់បីដូចជាមានការខុបខិតឬក៏ធ្វើមិនដឹងធ្វើមិនឮបាទបាទអញ្ចឹងប្រជាពលរដ្ឋក៏បានរិះគន់ថាមានឈ្មួញខ្លះដែលខុបខិតគ្នាជាមួយលោកអភិបាលស្រុកម្នាក់បាទដែលគេប្រសុំមិនបញ្ចេញឈ្មោះបានញុះញង់ឲ្យប្រជាពលរដ្ឋចូលទៅកាប់ព្រៃផ្ដួលទាំងអស់ឲ្យគេឲ្យលុយបាទផ្ដួលចោលបានរយៈពេល5ទៅ6ខែហើយក្រុមឈ្មួញហ្នឹងហើយនឹងលោកអភិបាលរងស្រុកម្នាក់នោះគាត់ដាក់គ្រឿងចាក់ឈូសទៅដល់ឈូសអាព្រៃដែលដួលហើយហ្នឹងក៏ទៅម្ដងគាត់រៀនយកដីហ្នឹងបាទយកដីរបស់រដ្ឋហ្នឹងគឺគាត់រៀនដីហ្នឹងគឺនៅផ្លូវជាតិលេខ9មកខាងឆ្វេងស្ថិតនៅក្នុងភូមិស្រឡៅឃុំអន្លង់ជ្រៃស្រុកថាឡាបារវត្តខេត្តស្ទឹងត្រែងបាទអញ្ចឹងគឺថាមានលោកអបារងស្រុកម្នាក់ដែលគេសុំមិនបញ្ចេញឈ្មោះសិនបើសិនជាដឹងហើយសុំលោកកុំលូកលាន់រឿងរំលោភយកដីព្រៃរបស់រដ្ឋបាទព្រោះថាបើថាឈ្មោះគាត់មិនសូវដឹងច្បាប់ឲ្យគាត់ធ្វើមិនធ្វើទៅចាំយើងចាត់ការតាមក្រោយប៉ុន្តែក្រុមឈ្មោះរួមទាំងលោកអបាស្រុកម្នាក់នោះត្រូវបានពលរដ្ឋរិះគន់ថាខ្ចីដៃប្រជាពលរដ្ឋប្រើដើម្បីឲ្យទៅកាប់ផ្ដួលដើមឈើទាំងធំទាំងតូចហើយទុករយៈពេល5 6ខែក្រោយមកគាត់ដាក់គ្រឿងចាក់4 5គ្រឿងអញ្ចឹងទៅទៅឈូសឆាយយកដីនៅតែម្ដងវិធីសាស្ត្រល្អរបស់គាត់គឺជួលប្រជាជនទៅបំផ្លាញបាទរួចហើយគាត់ទៅធ្វើការងារពីក្រោយប្រជាជនមួយទៀតបានយ៉ាងស្អាតរលូនបាទបាទបន្ទាប់មកគាត់បានដីអញ្ចឹងបានន័យថាគាត់អភិវឌ្ឍតាំងពីដើមឈើធំធំរហូតដល់ដើមឈើតូចតូចរហូតដល់លែងមានគាត់យកដីនោះធ្វើជាកម្មសិទ្ធិបន្តទៀតបាទហ្នឹងហើយមុនដំបូងគាត់ប្រើប្រជាពលរដ្ឋបើសិនទៅកាប់ដើមឈើធំធំឬកាប់អាដើមស្អីផ្សេងផ្សេងហ្នឹងមើលអត់មានបញ្ហាទេដួលហើយស្ងាត់ទៅគាត់ដាក់គ្រឿងចាក់ចុះទៅម្ដងគេថាស៊ីស្របច្បាប់បាទចាំមើលមើលតើមានប្រតិកម្មអីអត់បាទប៉ុន្តែឥឡូវនេះអ្នកដែលប្រតិកម្មគឺប្រជាពលរដ្ឋនៅក្នុងភូមិឃុំនោះឯងបាទរីឯអាជ្ញាធរដូចអត់ទាន់មានប្រតិកម្មអីទេបាទហាក់បីដូចជាត្រូវគ្នាអញ្ចឹងគាត់បានសំណូមពរសូមឲ្យលោកអបាខាស្ទឹងត្រៃមេត្តាមើលផងបាទប្រៃដែលគាត់កាប់នៅក្នុងភូមិស្រឡៅឃុំបន្លងជ្រៃស្រុកថាឡាបរវត្តខេត្តស្ទឹងត្រែងបាទដែលមានឈ្មោះម្នាក់គេដឹងច្បាស់ថាគាត់ឈ្មោះចော့និងឈ្មោះចយបាទគាត់ឈ្មោះរបស់គាត់ពីរបាទចော့ផងចយផងចော့ចយចော့ចយបាទគាត់ឈ្មោះចော့ចយបាទហើយហើយម្នាក់ទៀតគឺលោកអភិបាលរងស្រុកថាឡាបរវត្តនឹងតែម្ដងប៉ុន្តែមិនដឹងជារងមួយណាទេយើងសុំលាក់ឈ្មោះសិនបាទជារងពិតបាទហើយជារងពិតហើយបាទគាត់ហ៊ានប៉ុន្តែទូទាត់ធានអឹមស្គាល់ឈ្មោះគាត់ហើយប៉ុន្តែទុកឲ្យគាត់កែមើលថាតើគាត់អាចដកមកហ៊ានបានអត់បាទព្រោះថាដីរបស់រដ្ឋទេបាទលោកកុំបំពានបាទហើយលោកជាអាជ្ញាធរលោកដឹងហើយដីកន្លែងណាជាដីកម្របព្រៃដីកន្លែងណាស្អីស្អីលោកដឹងបាទបើលោកនៅតែបំពានទេអានឹងរបស់លោកហ្នឹងធានអឹមនៅតែផ្សាយអញ្ចឹងបើលោករំលោភយកដីរដ្ឋធានអឹមផ្សាយថាយកហើយបើអស់លោកអត់ពាក់ព័ន្ធពីមិនផ្សាយថាលោកពាក់ព័ន្ធទេបាទអញ្ចឹងរឿងនេះទុកឲ្យលោកអភិបាលខេត្តស្ទឹងត្រែងជាអ្នកចាត់ការទៅចោះធានអឹមក្រាន់តែផ្សាយជូនដំណឹងឲ្យលោកដឹងទេបាទសិនអញ្ចឹងសូមជូនព័ត៌មានទៅលោកភិរិតវិញម្ដងបាទអ្វីដែលយើងដឹងថាកន្លងមកទូធានអឹមក្រាន់តែផ្សព្វផ្សាយរបៀបហ្នឹងគឺបាទទទួលបានព័ត៌មានភ្លាមយើងដឹងភ្លាមយើងផ្សព្វផ្សាយភ្លាមបាទទោះបីរយៈពេលវែងខ្លីយ៉ាងណាក៏ដោយបើរឿងហ្នឹងនៅទីជាកម្ដៅយើងត្រូវតែលើកឡើងព្រោះថាអ្វីដែលធានអឹមផ្សាយគឺជាកញ្ចក់ឆ្លុះកុំឲ្យមន្ត្រីមួយចំនួនបាទបំផ្លាញជាតិខ្លួនឯងបំផ្លាញប្រជាជនធ្វើបាបប្រជាជនធ្វើទុកបុកម្នេញដែលធ្វើឲ្យប្រជាជនមិនសប្បាយចិត្តបាទមិនសប្បាយចិត្តគេមិនស្អប់អស់លោកតែមួយទេគេស្អប់ដល់ថ្នាក់ដឹកនាំប្រទេសទាំងមូលអស់លោកឃើញតែកន្លងមកមានបកប្រឆាំងជាច្រើនហើយក្នុងនោះក៏មានតែបកប្រឆាំងមួយចំនួនទេបាទដែលខ្លាំងបាទក៏ប៉ុន្តែអស់លោកភ្លេចគិតថានៅពេលនេះអស់លោកកំពុងសប្បាយបន្តទៀតហើយអស់ចាណាស់បាទបាទតែជ្រះបាន 100% បាន 100% លើ 83% នៃការបោះឆ្នោតរបស់ប្រជាពលរដ្ឋបាទអញ្ចឹងអស់លោកគិតថាពិតជាមោទនភាពអញ្ចឹងអស់លោកកំពុងតែបកកោរឿងវិនិច្ឆ័យកម្មបានន័យថាប្រិយឈើអង្គកម្មប្រិយឈើធ្វើឲ្យធម្មជាតិបាត់បង់របស់កាលណាអស់លោកបំផ្លាញវាទីយកបាទអស់ពីកាប់ដើមឈើធំធំនៅសល់ដើមឈើតូចតូចនៅសល់ដើមឈើតូចតូចយ៉ាឈូសយកបាទឈូសយកកាប់យកអង្គនអាទូចទូចនឹងលក់ជាអាឈើមូលមូលឈើអុកទៅក្រៅប្រទេសតទៅទៀតអញ្ចឹងអ្វីដែលអស់លោកបំផ្លាញនោះគឺមានវិធីច្រើនមែនតើបាទគួរឲ្យសោកស្ដាយប្រិយឈើរបស់ខ្មែរប៉ុន្តែសម្ដេចដេជូក៏លោកបានមានទស្សនៈក្នុងការប្រជុំលើកមុនដែរថាលោកស្អប់អាចោលលួយកាប់ឈើបាទបាទ
hay không anh ta tìm mùi này bà ở lúc là sớm bán cho bà bà đánh năng miền thiên cả mà rồi ấy bà hãy chìm cho bà ấy rồi lẹ ba lo bị con đó lưới bà hãy chìm phở phở chắc bà, bà.